ចន្ទ្រារាត្រីយប់យន់គួរអើយគយគុណស្រទន់ភ្លឺច្បាស់គុណនេះប្រជាក់ក៏ក្តៅខ្លាំងណាស់ពុកគឺជាព្រះអរហន្តរបស់កូនទោះក្រលំបាកឧបសគ្គយ៉ាងណាពុកតែងប្រាថ្នាសូមឲ្យបុត្រនៅស្ងួនរួចចាកផុតទុកបានសុខជួបជួនជីវិតត្រូវសូនក៏មិនសោកស្ដាយព្រះអើយព្រះរួងគុណដ៏ឧត្តមផ្ដល់ក្តីសង្ឃឹមឲ្យកូនទាំងឡាយមិនថានៅចិត្តឬក៏នៅឆ្ងាយរែងគិតខ្វល់ខ្វាយដល់កូនគ្រប់គ្រាធម៌ក្នុងចិត្តពុកមិនអាចកាត់ថ្លៃគុណធ្ងន់អើយឥតបីចំពោះបុត្រភ្ងាទោះនៅក្មេងវ័យឬក៏ជរានឹកគ្រប់វេលាចិន្តាមិនណាយកូនអើយលោកប្របីណាស់លោកគឺជាព្រះរស់មានរូបកាយជាម្លប់ណាយពោពិតឲ្យកូនច្រកហើយបូជាចិត្តកាយក៏ព្រោះតែកូនលោកអើពុកអើយលោកអើពុកជាតិនេះអើយជាតិមុខកុំបីព្រាត់សូនមានព្រំវិហារធម៌ចំលងជាក្បូនក្នុងបេះដូងកូនចងចាំមិនភ្លេច
នៅពុកបងធ្វើអីហើយកន្លែងដែលពុកទៅជាអត់ពុកមានអ្នកមើលអត់កូនគ្រប់គ្នារត់ពុករពេលលោកពុកដងកំសត់ពុកតែងអត់ធ្មត់ដើម្បីកូនតែពេលលីងបាត់ពុកស្ងាត់សូនបាត់សំឡេងដែលធ្លាប់ឆ្លងឆ្លើយសំ